បាទសួស្តីទាំងអស់គ្នានេះជាវីដេអូមួយជាការបង្ហាញលម្អិតបន្ថែមតិចទៀតទាក់ទងជាមួយនឹងការ design រូបតួអង្គរបស់យើងបែបណាដើម្បីយើងយកទៅធ្វើ animation នៅក្នុងកម្មវិធី Adobe After Effects បាទអូខេអញ្ចឹងគឺខ្ញុំអត់បង្ហាញទាក់ទងជាមួយនឹងការគូសម្ដងទៀតទេទៅដល់អ្នកទាំងអស់គ្នាអ្វីដែលខ្ញុំចង់បង្ហាញគឺទាក់ទងជាមួយនឹងការដាក់ layer ការកំណត់ layer ក្នុងការយកទៅធ្វើ animation គឺយើងត្រូវតែកំណត់ layer ដាច់ដោយឡែកពីគ្នាអូខេឥឡូវឧទាហរណ៍ខ្ញុំធ្វើជាការឧទាហរណ៍ដល់អ្នកទាំងអស់គ្នាមួយឧទាហរណ៍ layer ដៃចំពោះ layer ដៃអ្នកទាំងអស់គ្នាគឺត្រូវតែមាន layer ហ្នឹងចំនួន3កណាត់គឺយើងធ្វើ layer ត្រង់ដើមដៃខាងលើនេះបាទដើមដៃលើនឹងមួយកណាត់ប្រភូនដៃរបស់យើងនឹងមួយកណាត់ហើយនឹងត្រង់ចំណុចកដៃត្រង់នេះមួយកណាត់មូលហេតុនៅពេលដែលយើងយកទៅធ្វើ animation ទៅលើវាឧទាហរណ៍ពេលយើងដាក់ animation ទៅលើវាត្រង់ចំណុចប្រភូនដៃនេះឥឡូវឧទាហរណ៍ខ្ញុំធ្វើត្រង់ចំណុចប្រភូនដៃនេះហើយនឹងត្រង់ចំណុចកដៃឥឡូវយើងមើលកដៃមួយទៀតនេះកដៃនឹងប្រភូនដៃនៅពេលដែលយើងធ្វើ animation ឬវាឧទាហរណ៍អ្នកនរនេះចង់ដៃបត់ចង់បត់ដៃហ្នឹងយកមកដាក់ទៅលើទ្រូងឬក៏អីផ្សេងផ្សេងគឺយើងមិនទាញ anchor point ហ្នឹងដាក់ត្រង់ចំណុចខាងនេះមែនទេយើងទាញ anchor point របស់យើងហ្នឹងដាក់ចំចំណុចហ្នឹងហើយយើងពត់ចែកអញ្ចឹងបាទយើងទាមទារត្រូវការធ្វើ layer ហ្នឹងឲ្យមានលក្ខណៈបត់បែបហ្នឹងកំណត់ layer ធ្វើម៉េចឲ្យកំណត់ layer របស់យើងហ្នឹងគឺមានជាលក្ខណៈ3កលក្ខណៈនៅពេលដែលយើងបត់ទៅគឺដៃរបស់យើងហ្នឹងគឺវាមានលក្ខណៈបែបនេះបាទបាទណាហើយកែងដៃឬក៏នេះកដៃត្រង់នេះយើងអាចបត់បានបន្តទៀតទីខូសឺឬក៏ទីអេនឈើផយមកដាក់ត្រង់ចំណុចនេះមកយើងចង់បត់បែបម៉េចទៀតក៏បានដែរអញ្ចឹងមកខ្ញុំទៀតទីឲ្យអ្នកទាំងអស់គ្នាកំណត់ layer ហ្នឹងគឺដាច់ដライដライពីគ្នាគឺដៃទាំងសងខាងដៃនេះក៏ចឹងដែរហើយដៃនេះគឺដាច់ដライពីគ្នាដែរមូលហេតុដែលត្រូវដាច់ពីគ្នាគឺនៅពេលដែលយើងធ្វើ animation ឬវាដូចខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតអញ្ចឹង animation ឬវាគឺយើងត្រូវការពត់វាបែបហ្នឹងឃើញទេតែនៅពេលដែលយើងធ្វើ animation អាធ្លាយបែបនេះនេះគឺខ្ញុំបានបង្ហាញថាយើងត្រូវធ្វើសេរីបែបមិនកុំឲ្យវាធ្លាយអីនេះគឺមានបញ្ហាខ្លាំងណាស់ហ៎នេះពត់ចឹងទៅហើយទោះបីដៃរបស់យើងនឹងមានលក្ខណៈ mode ប្រភេទដាក់ stroke លើវាឬក៏ដាក់អីបែបមិនអត់ជាលក្ខណៈมันជាបញ្ហាទេតែសំខាន់គឺយើងអាចធ្វើ animation លើវាពត់ចុះពត់ឡើងចឹងទៅអរណាហើយដល់ខ្លួនដូចគ្នាដែរដល់ខ្លួនពេលខ្លះយើងអាចធ្វើការកំណត់ layer ត្រឹមដងខ្លួនប៉ុណ្ណេះបាទហ៎អាចកំណត់ layer ត្រឹមដងខ្លួនប៉ុណ្ណឹងមកក្នុងការដែលយើងធ្វើការពត់ពេលព្រោះធម្មតាដល់ពេលដែលយើងនិយាយតួអង្គគឺគាត់អាចកាច់ចង្កេះឬក៏ងាកចុះងាកឡើងអញ្ចឹងទៅអានេះគឺយើងត្រូវការកំណត់ layer មួយមួយផ្សេងផ្សេងគ្នាអញ្ចឹងទៅដោយខ្ញុំអត់បង្ហាញជាមួយនឹងការគូសទៀតទេព្រោះក្នុងមេរៀនមុនគឺខ្ញុំបានបង្ហាញតកតងជាមួយការគូសហើយហើយក្នុងមេរៀននេះគ្រាន់តែជាការលម្អិតបន្ថែមតកតងជាមួយនឹងការ save layer បែបម៉េចដើម្បីយើងយកទៅដាក់ animation ទៅលើវាប៉ុណ្ណឹងឯងហើយគ្រាន់តែយើងដាក់ layer កំណត់មក layer មួយមួយហើយយើងរសេឈ្មោះវាបានច្បាស់លាស់ទៅនេះរសេឈ្មោះវាបានច្បាស់លាស់ថា layer មុខ layer មាត់ layer អីហ្នឹងគឺយើងត្រូវធ្វើម៉េច save វាឲ្យបានច្បាស់លាស់បើមិនសិនយើង save អត់ច្បាស់ទេ layer នេះគឺ layer ជើងអូខេបាទ layer ជើងអញ្ចឹងទៅអញ្ចឹងយើង say layer ជើងអញ្ចឹងមកហើយ layer ជើងអីគេជើងជើងទី2អញ្ចឹងមកអាហ្នឹងគឺដើម្បីយើងងាយស្រួលចំណាំក្នុងការដែលយើងយកទៅដាក់ animation ទៅលើកម្មវិធីរបស់យើងមកគឺយើងមាន layer អូខេឥឡូវយើង
យកវាយកទៅដាក់ animation ជាការឧទាហរណ៍ដើម្បីបញ្ជាក់ដល់អ្នកនរគ្នាថាតែពេលដែលយើងយក animation តែយើងយកបានមិនឥឡូវនេះគឺយើងខ្ញុំ save layer ហ្នឹងបាទ layer cartoon របស់ខ្ញុំនេះគឺ cartoon របស់ខ្ញុំគឺ cartoon 23ឥឡូវខ្ញុំទៅបើកកម្មវិធី After Effects របស់យើងមកអូខេឥឡូវកម្មវិធីរបស់យើងគឺបើកហើយហើយឥឡូវចូលទៅទាញយក cartoon របស់ខ្ញុំហ្នឹងមកខ្ញុំទៅទាញយក cartoon របស់យើងហ្នឹងខ្ញុំដាក់ចូលក្នុងហ្នឹងបាទយើងយកពាក្យអូខេទៅលើវាមកអូខេហើយ double click ទៅលើ cartoon របស់យើងហ្នឹង composition cartoon 23ហ្នឹងចុចលើវា2ដងមកវាមាននេះរូប cartoon របស់យើងហ្នឹងគឺយើងសម្រាប់ធ្វើ animation ទៅលើវាអញ្ចឹងអ្វីដែលខ្ញុំចង់បញ្ជាក់ថានៅពេលដែលយើងយកវាមកដាក់ animation ដៃទាំង3កណ្ដាប់របស់យើងហ្នឹងពេលយើងត្រូវការបត់ត្រូវការអីហ្នឹងវាត្រូវវាមានលក្ខណៈបែបម៉េចតាមពិតក្នុងវីដេអូមុនគឺខ្ញុំបានបង្ហាញរួចហើយតកតងជាមួយនឹងការធ្វើ animation កាយវិការនិយាយកាយវិការអីចឹងណាប៉ុន្តែក្រុមថានេះគឺខ្ញុំចង់ឲ្យច្បាស់បន្ថែមទៀតថាfile Photoshop របស់យើងនៅពេលដែលយើង save សម្រាប់យកមក animation ទៅលើវា layer គឺត្រូវតែដាក់ឈ្មោះឲ្យបានត្រឹមត្រូវហើយបែងចែក layer ឲ្យបានច្បាស់លាស់ឧទាហរណ៍ដៃហ្នឹង3កំណាត់ហ្នឹងគឺយើងយកមកធ្វើអីខ្លះឧទាហរណ៍ឥឡូវនេះយើងចាប់ផ្ដើមសេរី anchor point មកanchor point កន្លែងនេះគឺយើងដាក់ចំកន្លែងដើមដៃដើមដៃរបស់គាត់កន្លែងស្មាហ្នឹងយើង anchor point កន្លែងមកទៅដល់ពីកំពូនដៃកំពូនដៃយើងទីកំពូនដៃដាក់ចំកន្លែងកលក្ខនេះមក anchor point ហ្នឹងព្រោះយើងត្រូវការ animation ដាក់ចំកលក្ខហ្នឹងដែរហើយកដៃនេះគ្នាដែរកដៃយើងដាក់ចំកលក្ខកដៃលើហ្នឹងមកណានៅពេលដែលយើងដាក់ភ្ជាប់ចឹងហើយដូចខ្ញុំមកបញ្ជាក់មុនចឹងថាកដៃរបស់យើងនេះគឺត្រូវតែភ្ជាប់ link ជាមួយនឹងកំពូនដៃហើយកំពូនដៃរបស់យើងនេះគឺត្រូវតែភ្ជាប់ link ជាមួយនឹងដើមដៃឥឡូវដើមដៃយើងនៅណាយើងមកមើលដើមដៃរបស់យើងដើមដៃយើងនៅនេះអញ្ចឹងយើងមកមើលកំពូនដៃកំពូនដៃនៅលើនេះអញ្ចឹងយើងទាញអាកំពូនដៃយើងហ្នឹងយកមកភ្ជាប់ជាមួយនឹងដើមដៃនេះដើមដៃស្ដាំរបស់យើងហ្នឹងអញ្ចឹងដល់ពេលដែលយើងទាញ animation បាទយើងទាញ anchor point ដាក់ចំកណ្ដាលនេះសិនដាក់ចំចំណុចនេះហើយសិនព្រោះមិនវាទាញមកវិញអញ្ចឹងដល់ពេលដែលយើងធ្វើ animation ទាញហើយយើងទាញ animation បោះដើមដៃនេះកំពូនដៃនិងកដៃគឺវាមកតាមហើយមូលហេតុដែលសារតែយើងបានភ្ជាប់ link តគ្នាតកតុយគ្នាប៉ុន្តែទាំង3ហ្នឹងគឺ layer ដាច់ពីគ្នាឧទាហរណ៍អ្នកទាំងអស់គ្នាចង់ធ្វើការ animate ដៃកន្លែងនេះឲ្យវាមានលក្ខណៈពុតអញ្ចឹងចុចអក្សរអទៅលើវាលើ layer ហ្នឹងមួយមកចុចអក្សរអមកអ្នកទាំងអស់គ្នាមានពាក្យមួយឈ្មោះថា rotation rotation ហ្នឹងគឺជាពាក្យសម្រាប់យើងធ្វើការប្រវិលអញ្ចឹងយើង click keyframe ឡើងហ្នឹងមួយហើយខ្ញុំទាញcursor មកដាក់ត្រង់ចំណុចនេះយើងអាចប្រើ tool មួយនេះ tool rotation tool ហ្នឹងធ្វើការប្រវល់វិញអញ្ចឹងអ្នកនរគ្នាឃើញដៃឃើញដៃប្រវល់បានណាឃើញដៃប្រវល់បានប៉ុន្តែអ្នកនរគ្នាឃើញនេះកែងដៃរបស់យើងនេះធ្លាយអញ្ចឹងកែងដៃរបស់យើងធ្លាយយើងធ្វើការកំណត់ layer មួយទៀតកំណត់ keyframe វាមួយទៀតគឺ keyframe position keyframe position ហ្នឹងអ្នកនរគ្នាគ្រាន់តែចុចអក្សរ P ទៅលើវាមកមានពាក្យថា position បាទអញ្ចឹងវាមានអក្សរអនិងមាន position ឥឡូវចុច keyframe អក្សរអវិញមកយើងទាញវាដាក់ចាំ keyframe កន្លែងនេះដូចគ្នាហើយចុចអក្សរ P មកវិញមកអញ្ចឹងអាកន្លែង position ហ្នឹងគឺសម្រាប់យើងធ្វើការទាញវារំកិលវាសេរីធ្វើមិនអាស្មើឥឡូវខ្ញុំទាញដៃធ្វើមិនអាស្មើប៉ុន្តែមុននឹងទាញអាស្មើអ្នកអរគេត្រូវតែគ្រីទៅលើ keyframe position ហ្នឹងសិនណាមកហ្នឹង keyframe position ហ្នឹងមកពេលយើងសេរីទៅបង្វល់ដៃមកនេះឃើញទេដៃនឹងពេលរំវល់ទៅគឺ
វាមានលក្ខណៈស្មើបែបហ្នឹងហើយអត់មានលក្ខណៈធ្លីកាយនេះមែនទេតើណាវាអត់ធ្លីកាយនេះទេហើយចង់អង្វលបែបណាក៏បានដែរចង់អង្វលប្រមាណតង់អាយវិលឥឡូវខ្ញុំមកដល់តង់ខាងហ្នឹងខ្ញុំចុចសអទៅលើវាម្ដងទៀតបាទវារថយទៀតប្រវល់ទៀតមកឥឡូវរថយប្រវល់ហើយណាវល់ដល់នេះប្រវល់ដល់ដើមទុំប្រវល់ដល់ហ្នឹងអ្នកនរអស់គ្នាសង្កេតឃើញមានកែងដែរនេះធ្លីទៀតធ្លីទៀតធ្វើម៉េចចុចអសភីទៅលើវាតទៀតមករំកិលវាធ្វើម៉េចសេរីកុំឲ្យធ្លីកែងដែរអញ្ចឹងអញ្ចឹងយើងចុចសេរីមើលឲ្យស័កសមទៅនេះប៉ុណ្ណេះឯងជាងមើលទៅស្អាតអូខេទៅពេលយើង play មកនៅពេលដែលយើង play ទៅកាយដៃរបស់យើងហ្នឹងគឺវាពត់ទៅតាមអ្វីដែលយើងកំណត់មិញហ្នឹងអូខេរួចចាំ intention អូខេចុះនៅពេលដែលយើង play ឃើញទេ play កាយដៃរបស់យើងហ្នឹងគឺវាមានលក្ខណៈបត់បែបហ្នឹងហើយយើងហើយអត់មានធ្លីកាយធ្លីអីទេមិញហ្នឹងព្រោះយើងបានកំណត់ keyframe ហើយអស់ហើយអញ្ចឹងអាហ្នឹងគឺរបៀបនៃការធ្វើវាបែបហ្នឹងហើយបាទយើងខ្ញុំឲ្យយើងកំណត់លក្ខណៈបែបឆ្អឹង3កំណត់ហ្នឹងគឺសម្រាប់យើងធ្វើការពត់បែបហ្នឹងអូខេហើយត្រង់ចំណុចកលដៃនេះគ្នាដែរអ្នកចង់ពត់បែបម៉េចក៏បានដែរហេចង់ពត់បែបម៉េច element បែបម៉េចទៀតគឺយើងធ្វើ element តាមហ្នឹងអូខេឃើញទេពីពត់មកពីមកតាមហ្នឹងហើយហើយចង់ទម្លាក់មកវិញទម្លាក់មកវិញចុចអាដើមដៃរបស់យើងវិញមកយើងវិលវិញមកពេលយើងវិលមកវិញយើងសង្កេតឃើញថា rotation របស់យើងនេះ rotation របស់យើងហើយកែងដៃរបស់យើងហ្នឹងវាទៅជាអត់ស្មើអត់ស្មើបញ្ហានេះអ្នកនរនេះចុចទាញវាអង្វលដាក់ស្មើមកហេទីក៏ទីវាដាក់ស្មើមកបានហើយរំកិលលើ keyboard មកក៏បានហើយសញ្ញាព្រួយលើ keyboard យើងមានហ្នឹងយើងកិលវាទៅអូខេយើងចុចសញ្ញាព្រួយបាញ់កិលវាទៅវាមកស្មើតាមហ្នឹងហើយឥឡូវយើង play មើលហេពីមកមកវាស្មើយ៉ាងណាបែបហ្នឹងប៉ុន្តែយើងឃើញអានេះវាធ្លាយវាធ្លាយនេះកាយដែរអញ្ចឹងយើងស្រីអាធ្លាយកាយហ្នឹងអានេះយើងស្រីមកយើងចុច keyframe ក្រុមចំណុចនេះហើយយើងទាញផុតចេញមកអានេះអាស្រ័យលើអ្នកខាង add keyframe មក add keyframe វាមកវាហើយស្រីវាទៅអាហ្នឹងឲ្យលំអិតមែនតើណាអូខេ